ថ្ងៃនេះបងប្អូនអើយមកធ្វើម្ហូបពិសេសនេះឲ្យទាន់ trend គេបងប្អូនដែលម្ហូបឈ្មោះគេហ្នឹងគេហៅថាងៅឆាបងៅឈិចងៅហេងមិនគេទេបងប្អូនអើយហើយជាដំបូងនាងខ្ញុំមានតកកបងប្អូនចាដើម្បីហាន់តកួនដាក់ចូលទៅហើយកុំភ្លេចណាទឹកហ្នឹងគឺដាក់អំបិលបន្តិចហើយនិងក្រូចឆ្មាបន្តិចផងកុំឲ្យតកួនយើងហ្នឹងវាខ្មៅបងប្អូនហើយបើនិយាយពីសាច់គោបងប្អូនយកមកដុំណាដែលស្រួយឆ្ងាញ់ផុយមកដុំណាក៏បានដែរបងប្អូនកពួនជើងកពួនអីហ្នឹងសាច់សឡកសាច់អីហ្នឹងសិតតែត្រូវឯងដោយសារវាផុយហើយគ្រឿងប្រឡាក់សាច់គោយើងយើងដាក់ប្រេងខ្យងបន្តិចអំបិលបន្តិចខ្នុរបន្តិចបានដែរបងប្អូនហើយម្ហូបមួយមុខនេះខ្ញុំសង្កេតឃើញអ្វីដែលពិសេសគេបុកខ្ទឹមឲ្យម្ទេសបងប្អូនសាកទាំងអស់គ្នានេះខ្ញុំក៏ដែរបានញ៉ាំដែរចាំមើលតើរសជាតិយ៉ាងម៉េចឥឡូវនេះខ្ញុំមកធ្វើទឹកតៅហ៊ូបងប្អូនព្រោះម្ហូបមួយមុខនេះត្រូវជាមួយទឹកតៅហ៊ូក្រឡុកយើងមានតៅហ៊ូមួយកំប៉ុងសម្រាប់ទឹកចាញ់ខ្ទឹមហើយនិងម្ទេសគ្រឿងផ្សំបន្ថែមប៊ីចេងស្ករសអំបិលខ្នុរហើយទឹកជាយើងមួយកែវប្រហែលជា80 ml ក្រូចឆ្មាដាក់តាមការចំណង់ចំណូលចិត្តបងប្អូនហើយរឿងចោលមិនបានគឺទឹកដោះគោខាប់បងប្អូនដាក់ទឹកដោះគោខាប់ទើបកាន់តែឆ្ងាញ់នេះខ្ញុំសូមដាក់ម្ទេសបន្តិចទេជាមួយទឹកតៅហ៊ូដោយសារម្ទេសខ្ទឹមយើងមើលទៅតំណងហឹរណាស់នៅខាងក្រៅឥឡូវនេះគ្រឿងផ្សំយើងគ្រប់មុខបានរួចរាល់ហើយជាដំបូងនេះខ្ញុំដាក់ជាមួយនឹងប្រេងអូលីវដើម្បីកុំឲ្យខ្ទះខ្លោចរួចហើយគឺប៊ឺបើយើងវាសវាឲ្យឈ្ងុយសិនណាបងប្អូនបន្ទាប់មកយើងដាក់ខ្ទឹមម្ទេសហើយនឹងត្រកួនដែលយើងចិត្តស្ដើងស្ដើងបើឲ្យនេះខ្ញុំនិយាយរៀបរាប់ជាមួយនឹងរសជាតិវិញបងប្អូនគឺឆ្ងាញ់ប្លែកមាត់របស់គេមែនគឺត្រកួនយើងទន់ស្រួយស្រាប់តែម្ដងបងប្អូនអើយហើយវាត្រូវជាមួយនឹងខ្ទឹមម្ទេសបងប្អូនជាទូទៅគោឡើងភ្នំគឺអត់មានខ្ទឹមម្ទេសបុកខាងក្រៅទេគឺបុកតែជាមួយនឹងទឹកត្រីតែម្ដងប៉ុន្តែម្ហូបមួយមុខនេះដាក់ចូលមាត់មានអារម្មណ៍ថាត្រកួនឆ្ងាញ់ជាងសាច់ទៀតបងប្អូនព្រោះរសជាតិត្រកួនគឺស្រួយទន់ល្មើយតែម្ដងបងប្អូនគឺឆ្ងាញ់ខ្លាំងត្រូវជាមួយនឹងសាច់កពួនជើងបងប្អូនជ្រុបជ្រុបនៃសាច់គោបងប្អូនអើយឆ្ងាញ់ខ្លាំងរបស់គេមែននាងខ្ញុំញ៉ាំញ៉ាំដល់ហើយហើយថ្ងៃនេះហ្នឹងគឺចំមកពុកម្ដាយនាងខ្ញុំហ្នឹងមកលេងទៀតបងប្អូនអើយត្រូវគ្នាតែម្ដងម៉ែក្មេកម៉ាក់ប៉ាខ្ញុំក៏ថាឆ្ងាញ់ខ្លាំងណាស់កូនអើយបើលោកប្តីនិងកូនប្រុសនាងខ្ញុំវិញគឺចូលចិត្តសាច់គោលេខ1ម្ហូបចេះចេះគឺត្រូវខ្លាំងបងប្អូនមានពេលតនេជួបជុំគ្រួសារមកមុខនេះគឺអត់សូវពិបាកធ្វើទេបងប្អូនយូរតែធ្វើទឹកជ្រលក់ទេបើទឹកជ្រលក់បងប្អូនអាចធ្វើតាមនាងខ្ញុំបានរសជាតិអេមខ្លាំងតែម្ដងព្រោះជាទូទៅមិត្តភ័ក្តិបងប្អូននិងម៉ាក់ប៉ាខ្ញុំគឺសរសើរមិនដាច់ពីមាត់ទេឲ្យនាងខ្ញុំធ្វើទាំងគីឡូគីឡូទុកឲ្យទៀតនោះគាត់ថាឆ្ងាញ់ខ្លាំងអញ្ចឹងបងប្អូនអាចសាកធ្វើតាមនាងខ្ញុំលឿនហើយអត់មានពិបាកធ្វើទេហើយមួយមុខនេះបើជួបជុំគ្រួសារបងប្អូនខ្ញុំហ៊ានធានាថាអស់ទាំងត្រកួនអស់ទាំងសាច់គោហូបជាមួយបាយក៏បានបងប្អូនជួបជុំជប់លៀងដាក់បន្តិចបន្តួចក៏បានដែរបងប្អូនជាតិខ្លាំងណាស់បងប្អូនកុំភ្លេចណាត្រកួនហាន់ត្រសៃឲ្យវែងវែងស្ដើងស្ដើងត្រាំតកបើបងប្អូនដាក់ចូលជាមួយភ្លើងគឺមានអារម្មណ៍ថាត្រកួនស្រួយស្រាប់ទន់តែម្ដងម្ហូបមួយមុខនេះនេះខ្ញុំឲ្យរ៉េត9កន្លះលើ10បងប្អូនចារសជាតិលើសគោឡើងភ្នំត្រង់ខ្ទឹមនិងម្ទេសតែម្ដងបងប្អូនចាមានរសជាតិឈ្ងុយមែនតែនហើយភ្លេចឈឹងបងប្អូនបងប្អូនជួយប្រាប់ឈ្មោះតិចមកខ្ញុំភ្លេចបាត់ហើយដឹងតែងៅងៅបងប្អូនអើយមិនដឹងតែងៅហេងៅសយងៅងឹតងៅមិនទេបងប្អូនចានាងខ្ញុំតាំងពីព្រឹករហូតដល់ល្ងាចបងប្អូនអើយញ៉ាំអាហារច្រើនណាស់ហើយមុនចូលគេនាងខ្ញុំក៏អត់ភ្លេចដែរជាមួយចំហួយ Cherry Fiberry ដើម្បីបន្ទោបងអស់អស់នៅថ្ងៃស្អែកក្បាលពោះរៀបស្មើអរគុណបងប្អូនជម្រាបលាជួបគ្នានៅវីដេអូក្រោយរាត្រីសួស្តី។